ប្រធានក្រុមរូបស្រស់ហួតកំហុងថាម៉ាឡេស៊ីមានសមត្ថភាពប្រហែលកម្ពុជាប្រធានក្រុមស្រស់ស្អាតនៃក្រុមបាល់ទាត់ជម្រើសជាតិនារីកម្ពុជាហួតកំហុងលើកឡើងថាមានកង្វល់ខ្លះៗមុនជំនួបជាមួយក្រុមនារីម៉ាឡេស៊ីនៅថ្ងៃច័ន្ទទី2ខែកក្កដានេះព្រោះគូប្រជែងមួយនេះមានសមត្ថភាពប្រហាក់ប្រហែលនឹងប្រទេសខ្លួនដែរកីឡាករនេះមានប្រភពពីភ្នំពេញក្រោនទាត់ចូលទីមួខាងកើត6គ្រាប់ម្នាក់ឯងឲ្យដឹងថាបានឃើញការវឹកហាត់របស់ម៉ាឡេស៊ីដែរនឹងថាកាយសម្បទារបស់ពួកគេក៏មានលក្ខណៈល្អប្រសើរហួតកំហុងរៀបរាប់បែបនេះខ្ញុំមានអារម្មណ៍ថាភ័យតិចតិចដែរព្រោះខ្ញុំបានឃើញការវឹកហាត់របស់ពួកគេខ្លះៗគេមានសមត្ថភាពប្រហាក់ប្រហែលកម្ពុជាហើយកាយសម្បទារបស់ពួកគេក៏ល្អប៉ុន្តែយើងសង្ឃឹមថានឹងអាចធ្វើបានល្អដូចពេលប៉ះទីមកខាងកើតគួរដឹងដែរថាក្រុមនារីកម្ពុជាបើកឆាកឈ្នះទីមួខាងកើត12-0ខណៈម៉ាឡេស៊ីចាញ់អូស្ត្រាលី7-0ជំនួបរវាងក្រុមទាំងពីរនឹងធ្វើឡើងនៅវេលាម៉ោង7យប់ហើយថៃជួបទីមួខាងកើតនៅវេលាម៉ោង4ល្ងាច